ឥឡូវហ្នឹងសម្រាប់ Gemini យើងអត់បង់លុយវាក៏យើងអាចបង្កើតវីដេអូបានដែរមាន Gmail 3ទៅ4ទៅយើងអាចបង្កើតបានចូល10 20វីដេអូហើយពេលដែលអ្នកទាំងគ្នាបង្កើតទៅពេលខ្លះវីដេអូជាន់គ្នាអញ្ចឹងមូលហេតុហ្នឹងអ្នកគ្នាកុំប្រើ project តែមួយសួស្តីអ្នកទាំងគ្នាថ្ងៃហ្នឹងខ្ញុំនឹងមកចែកម្លែកអ្នកទាំងគ្នាពីរបៀបបង្កើតវីដេអូតាម AI ឲ្យបានក្នុងមួយថ្ងៃច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំជឿជាក់ថាអ្នកទាំងគ្នាបង្កើតបានមួយថ្ងៃតិចតួចអញ្ចឹងទៅអ្នកទាំងគ្នាមាន Gmail តិចសម្រាប់អ្នកដែលគាត់មាន Gmail ច្រើនឬក៏គាត់អ្នកមានលុយទិញកម្រងធំបង្កើតបានមួយថ្ងៃច្រើននឹងខ្ញុំអត់និយាយនេះខ្ញុំចែកម្លែកសម្រាប់ថាអ្នកគាត់អត់សូវមានលុយចំណាយទិញកម្រងធំហើយគាត់មាន Gmail តិចអញ្ចឹងទៅគាត់បង្កើតវីដេអូមួយថ្ងៃបានតិចអញ្ចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំនឹងចែកម្លែកថាឲ្យអ្នកទាំងអស់គ្នាចំណាយតិចឬក៏អត់ចំណាយសោះដែលយើងអាចបង្កើតវីដេអូបានរៀងច្រើនជាងមុនអញ្ចឹងណាអញ្ចឹងជាហ៊ានដំបូងអ្នកគ្នាដឹងហើយការបង្កើតវីដេអូភាគច្រើនខ្ញុំផ្ដោតទៅលើ Gemini ទេអញ្ចឹងសម្រាប់ក្រុមហ៊ុនផ្សេង AI ផ្សេងគឺខ្ញុំអត់សូវផ្ដោតទេអញ្ចឹងខ្ញុំផ្ដោតទៅលើ Gemini អញ្ចឹងនៅក្នុង Gemini នេះបើសិនជាអ្នកទាំងគ្នាអត់បង់លុយវាទេពេលដែលយើងបង្កើតវីដេអូមកគឺវាមានជាប់ logo Gemini នៅជ្រុងខាងក្រោមវីដេអូហើយអញ្ចឹងឥឡូវហ្នឹងសម្រាប់ Gemini យើងអត់បង់លុយវាក៏យើងអាចបង្កើតវីដេអូបានដែរគាត់អ្នកគ្នាចុចមកកន្លែងសញ្ញាបូកនេះមកបន្ទាប់មកអ្នកគ្នារើសយករូបវីដេអូនេះមកអញ្ចឹងអ្នកគ្នាសរសេរ prompt ទៅឬក៏ដាក់រូបភាពទៅវានឹង generate វីដេអូមកឲ្យអ្នកទាំងអស់គ្នាហើយអញ្ចឹងសម្រាប់ឥឡូវហ្នឹងគឺយើងអត់ហត់បង់លុយក៏យើងអាចបង្កើតបានដែរតែវាមានចំនួនកំណត់អញ្ចឹងណាអញ្ចឹងមួយថ្ងៃដូចជាបង្កើតបានត្រឹម2ឬក៏3ទេអញ្ចឹងតាមខ្ញុំបង្កើតអ្នកគ្នាចង់បង្កើតឲ្យបានច្រើនជាងហ្នឹងគឺយើងមានវិធីផ្សេងអញ្ចឹងណាអញ្ចឹងឧទាហរណ៍ថាអ្នកគ្នាមាន Gmail មួយអ្នកគ្នាបង្កើតបាន2ហើយកន្លែងនេះខ្ញុំសូមបញ្ជាក់បញ្ជាក់អ្នកគ្នាតិចទៀតខ្ញុំជឿថាអ្នកគ្នាប្រហែលជាជួបបញ្ហាហ្នឹងពេលដែលអ្នកគ្នាបង្កើតទៅពេលខ្លះវីដេអូជាន់គ្នាអញ្ចឹងមូលហេតុហ្នឹងអ្នកគ្នាកុំប្រើ project តែមួយអញ្ចឹង project ហ្នឹងគឺជាអីគេ project ហ្នឹងឧទាហរណ៍ថាពេលយើងចុចបង្កើតនេះយើងចុចកន្លែងខ្មៅដៃហ្នឹងមកយើងមិនចុចយកវីដេអូបន្ទាប់មកយើងមិនបង្កើតឧទាហរណ៍ថាយើងបង្កើតវីដេអូឲ្យមួយហ្នឹងទៅអញ្ចឹងវីដេអូហ្នឹងវានឹងចេញមកនៅកន្លែងហ្នឹងហើយអញ្ចឹងបើអ្នកគ្នាចង់បង្កើតវីដេអូតមួយទៀតអ្នកគ្នាកុំបង្កើតក្នុងហ្នឹងកាលណាតអ្នកគ្នាបង្កើតក្នុងហ្នឹងវីដេអូហ្នឹងវាចេញមករៀងវល់ឬក៏វាចេញមកដូចគ្នានឹងវីដេអូមុនហ្មងអញ្ចឹងវិធីដែលជៀសវាបានអ្នកគ្នាចុចបង្កើត project មួយទៀតអញ្ចឹងណាឧទាហរណ៍ថាយើងមាន project មួយហើយយើងចុចកន្លែងខ្មៅដៃហ្នឹងមកដើម្បីយើងបង្កើត project ថ្មីមួយទៀតយើងឬក៏យើងចុចនៅជ្រុងខាងលើនេះមកអញ្ចឹងវាមានកន្លែងឲ្យយើងបង្កើត project ថ្មីមួយទៀតហើយអញ្ចឹងទេអ្នកគ្នាចុចមកកន្លែងជ្រុងដូចខ្ញុំចុចមិញមកនេះមកជ្រុងខាងលើនេះមកវាមានកន្លែងឲ្យយើងដាក់ project ថ្មីមួយទៀតហើយអញ្ចឹងពេលខ្លះកន្លែងបង្កើត project ថ្មីហ្នឹងជួនវានៅខាងលើទៅនេះជួនវានៅខាងក្នុងទៅនេះអញ្ចឹងណានេះអញ្ចឹងអ្នកគ្នាចុចអាហ្នឹងហើយចាំបង្កើតថ្មីទៀតមកអញ្ចឹងវីដេអូហ្នឹងអ្នកគ្នាបង្កើត10មកវាអត់ជាន់គ្នាទាំង10ហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងចង់បង្កើតឲ្យបានច្រើនជាងហ្នឹងមក Gmail ហ្នឹងយើងបង្កើតបានដូចជា2ឬ3ហើយអញ្ចឹងយើងចង់ដូរវាយើងចុចមកជ្រុងនេះមកហើយយើងចុចមកកន្លែងកងចាក់នេះមកហើយយើងចុចមកកន្លែងនេះអញ្ចឹងបើសិនជាកន្លែងហ្នឹងអ្នក Gmail អ្នកគ្នាមានប៉ុន្មានវានឹង load មកទាំងអស់ហ្នឹងហើយអញ្ចឹងអ្នកគ្នាគ្រាន់តែប៉ះវាកន្លែងហ្នឹងមកហើយយើងរើសជាមួយនឹង Gmail ដែលយើងចង់ដាក់ហ្នឹងទៅអញ្ចឹងកន្លែងនេះខ្ញុំសូមបិទ Gmail ខ្ញុំបន្តិចអ្នកគ្នារើសមកអ្នកគ្នាចង់ដាក់ Gmail មួយណាបើសិនអ្នកគ្នាមាន Gmail ត្រឹមតែ1ឬ2ទេអ្នកគ្នាបង្កើតក្នុងហ្នឹងអស់ហើយខ្ញុំនឹងនាំអ្នកគ្នាទៅបង្កើតបាននៅមួយកន្លែងទៀតអញ្ចឹងណាអញ្ចឹងមួយកន្លែងទៀតយើងចូលមកជ្រោមមកបន្ទាប់មកយើងចុចមកកន្លែង research នេះមកយើងវាយពីថា flow នេះអ្នកគ្នាមើលខ្ញុំដាក់នៅខាងលើនេះអ្នកគ្នាវាយពីថា flow ហ្នឹងហើយអ្នកគ្នាចុច search មកអ្នកគ្នាចុចយកលើនេះ Google Flow នេះអញ្ចឹងអ្នកគ្នាចុចលើវាមកបន្ទាប់មកបើសិនជាអ្នកគ្នាអាចចូលសោះឲ្យ login មួយ Gmail ហើយអញ្ចឹងអ្នកគ្នាមាន Gmail ណាអ្នកគ្នា login វាទៅហើយយើងចុច new project មកយើងចុច new project មកអញ្ចឹងអាហ្នឹងក្នុងមួយថ្ងៃវាឲ្យអ្នកគ្នា50 credit សម្រាប់បង្កើតវីដេអូអញ្ចឹងអាហ្នឹងអ្នកគ្នាដើម្បីបង្កើតវីដេអូយើងគ្រាន់តែនេះផាស prompt ចូលកន្លែងនេះមកផាស prompt ចូលក្នុងអាហ្នឹងមកឧទាហរណ៍ថាខ្ញុំដាក់ចេះមកបន្ទាប់មកយើងចុចកន្លែងនេះមកពេលខ្លះវានៅខាងរូបភាពនេះអញ្ចឹងអ្នកគ្នាចុចដាក់ខាងវីដេអូនេះមកហើយយើងរើសនាទីមកអ្នកគ្នាចង់បានsecond 10 second 3 second ហើយកន្លែងគុណ1គុណ2គុណ3នេះអាហ្នឹងវីដេអូពេលដែលយើង generate មកវាចេញមកយើងចង់ឲ្យវាចេញមកម្ដងប៉ុន្មានអញ្ចឹងណាអញ្ចឹងតាមខ្ញុំណែនាំអ្នកគ្នាដាក់ម្ដងមួយបានទេកុំឲ្យខាត credit យើងព្រោះយើងមានតែ50ទេអាហ្នឹងក្នុងមួយថ្ងៃវា free ឲ្យយើង50អញ្ចឹងអ្នកគ្នាចង់បង្កើតវីដេអូយើងយក select វីដេអូនេះមកបើចង់បង្កើតរូបភាពយើងយករូបភាពមកប៉ុន្តែបើយើង generate រូបភាពនៅក្នុងហ្នឹងគឺយើងអត់អស់ credit ទេអញ្ចឹងបើសិនជារូបភាពយើងដាក់មក4ស្លឹកមកហើយយើងរើសមកទំហំនេះឆ្លាញ់ទំហំណាយើងយកមកតែបើយើងចង់បង្កើតវីដេអូយើងរើសទំហំបានដូចគ្នានេះអានេះទំហំបិឈរអានេះទំហំផ្ដេកហើយអានេះនាទីអានេះចំនួនដែលវាចេញអញ្ចឹងគឺមានតែប៉ុណ្្នឹងនៅក្នុងហ្នឹងហើយកន្លែងមើល credit នៅជ្រុងខាងលើនេះមកអ្នកគ្នាមើលនេះវានៅជ្រុងខាងលើអញ្ចឹងយើងចុចទៅយើងឃើញ credit របស់យើងដែលមាន50ក្នុងមួយថ្ងៃវាឲ្យយើង50ហើយពេលដែលអ្នកគ្នាប្រើក្នុង Gmail មួយនឹងអស់ហើយអ្នកគ្នាគ្រាន់តែចុច sign out វាមកនេះចុច sign out មកដើម្បីយើងត្រឡប់ចូល Gmail របស់យើងថ្មីមួយទៀត
ហើយយើងមាន50 credit ទៀតហើយអញ្ចឹងអ្នកគ្នាអាចបង្កើតបានច្រើនហើយពេលហ្នឹងហើយនេះកន្លែងហ្នឹងអ្នកគ្នាហើយអ្នកគ្នាចំណាំមកកន្លែងយើងចូលហ្នឹងគឺ Google Flow ទៅទេបើវាមានពាក្យថា Google Flow Music មែនទេប៉ុន្តែអាហ្នឹងវានៅ block មួយគ្នាហ្នឹងអញ្ចឹងអ្នកពេលអ្នកគ្នាចុចហ្នឹងអ្នកគ្នាមើលតាមហ្នឹងទៅពេលដែលវា load មកនេះយើងចុច slash វាកន្លែងនេះមកយើងចុចដូរវាឡើងសញ្ញាព្រួយនេះឬក៏យើងកិលវាចឹងមកអញ្ចឹងអាក្នុង Google Flow នេះបើយើងប្រើតាមទូរស័ព្ទវារៀង slow តិចអ្នកគ្នាវារៀងតាក់តិចហើយអញ្ចឹងរបៀបបង្កើតឲ្យបានមួយថ្ងៃច្រើនគឺវាមានតែប៉ុណ្្នឹងឯងអ្នកគ្នាខ្ញុំគិតថាអ្នកគ្នាមាន Gmail 3ទៅ4ទៅយើងអាចបង្កើតបានចូល10 20វីដេអូហើយតែបើអ្នកគ្នាចង់បានឲ្យច្រើនជាងនឹងទៀតគឺយើងត្រូវចំណាយលុយចឹងណាហើយមួយទៀតបើសិនជាអ្នកគ្នាអត់ចង់ឲ្យវាជាប់ logo នៅជ្រុងវីដេអូខាងក្រោមហ្នឹងគឺយើងត្រូវបង់លុយអញ្ចឹងឥឡូវហ្នឹងកម្រង Pro វាកំពុងតែមាន promotion យើងចំណាយតែ$2ទេអ្នកគ្នាអាចប្រើបានចំនួន5នាក់អញ្ចឹងណាអញ្ចឹងយើងចំណាយតែ$2ទេយើងប្រើបាន5នាក់ហើយយើងទទួលបាន credit នៅក្នុង Google Flow មិញហ្នឹងយើងទទួលបាន1000 credit ហើយនៅខាងក្រៅធម្មតាដែលយើងបង្កើតនៅក្នុង app Gemini នេះយើងនឹងទទួលបានប្រើបានចំនួន5នាក់អធិស្ឋានអ្នកគ្នាអញ្ចឹងកន្លែងបង្កើតវីដេអូយើងប្រើបានចំនួន5នាក់អញ្ចឹងណាហើយវាអត់មានជាប់ logo ទេអញ្ចឹងពេលដែលអ្នកគ្នាបង្កើតនៅក្នុង Google Flow ដែលយើងទិញកម្រង Pro ហ្នឹងវាអត់មានជាប់ logo Gemini នៅខាងក្រោមវីដេអូទេប៉ុន្តែអាហ្នឹងវាបានតែមួយខែដំបូងទេអញ្ចឹងណាឥឡូវវាកំពុងតែបញ្ចុះតម្លៃឲ្យយើងក្នុងមួយខែដំបូងហ្នឹងយើងចំណាយតែ$2ទេតែបើសិនជាផុតមួយខែហ្នឹងទៅយើងត្រូវចំណាយក្នុងមួយខែ$19ប៉ុន្តែអាហ្នឹងយើងអាចប្រើបាន5នាក់អញ្ចឹងរបៀបប្រើ add Gmail ចូលឲ្យប្រើបាន5នាក់ហ្នឹងយើងទិញតែម្នាក់តែយើងចែកគ្នាប្រើបាន5អញ្ចឹងអ្នកគ្នា down app នេះ down app Smart Link នេះមកបន្ទាប់មកអ្នកគ្នាចូលទៅអ្នកគ្នា log in ជាមួយ Gmail ដែលអ្នកគ្នាបានទិញហ្នឹង Gmail ដែលអ្នកគ្នាបានទិញកម្រង Pro ហ្នឹងបន្ទាប់មកអ្នកគ្នាចុចមកត្រេ3ខាងលើនេះមកអញ្ចឹងរបៀបទិញអ្នកគ្នាអាចទៅមើលនៅក្នុងវីដេអូបងផ្សេងគាត់មានប្រាប់ហើយគឺវីដេអូនេះខ្ញុំអត់បានប្រើរបៀបទិញទេដោយសារបើខ្ញុំប្រើរបៀបទិញទៅវារៀងវែងហើយយូរជាងហ្នឹងអញ្ចឹងណាអញ្ចឹងពេលដែលអ្នកគ្នាចូលមកក្នុង app ហ្នឹងហើយអ្នកគ្នា log in វាជាមួយនឹង Gmail ដែលយើងបានទិញកម្រង Pro ហ្នឹងអញ្ចឹងមួយខែតែ$2ទេអ្នកគ្នាចុចមកត្រេ3ខាងលើហើយយើងចុចកន្លែងគ្រប់គ្រងគ្រួសារនេះអញ្ចឹងអ្នកគ្នារងចាំវាបន្តិចទៅវានឹងនាំយើងទៅកន្លែង add Gmail នេះអ្នកគ្នាខ្ញុំបាន log in Gmail ខ្ញុំចូលរួចហើយ Gmail ដែលខ្ញុំទិញកម្រង Pro ហ្នឹងអញ្ចឹងវានឹង load កន្លែងឲ្យយើង add អានេះអញ្ចឹងយើងអាចចុចកន្លែងជើងអញ្ចឹងមកបន្ទាប់មកអ្នកគ្នាដាក់ Gmail ចូលមកអញ្ចឹងអានេះឧទាហរណ៍ថាអ្នកគ្នាចូលលុយជាមួយមិត្តភ័ក្តិអ្នកគ្នាឬជាមួយអ្នកណាឬក៏ Gmail របស់អ្នកគ្នាផ្ទាល់អញ្ចឹងទៅអ្នកគ្នាដាក់ចូលមកអ្នកគ្នាដាក់ Gmail នឹងចូលហើយយើងចុច OK ហើយវានឹង load ផ្ញើសារហ្នឹងទៅក្នុង Gmail ដែលយើងបានដាក់ហ្នឹងហើយអញ្ចឹងឲ្យយើងចូលទៅក្នុង Gmail មួយទៀតហ្នឹងឬក៏គ្នាយើងអញ្ចឹងទៅយើងចូលទៅក្នុង Gmail ហ្នឹងទៅយើងចុចទទួលទៅចុចយើងចូលទៅក្នុង app Gmail នេះខ្ញុំប្រាប់អ្នកនរគ្នានេះវានឹងផ្ញើសារទៅ Gmail នេះយើងចុចចូលក្នុងហ្នឹងទៅយើងចុចបើកហើយយើងចុចទទួលទៅពេលដែលយើងចុចទទួលបានហើយអ្នកដែលកាន់ Gmail មួយដែលយើង add ចូលមិញហ្នឹងអញ្ចឹងគឺគាត់អាចប្រើបានហើយអញ្ចឹងអាហ្នឹងយើងអាច add បានចំនួន5អ្នកនរគ្នាអានេះបើខ្ញុំ add ចូលបាន4ហើយហើយអានេះGmail កម្រង Pro របស់យើង Gmail កម្រង Pro របស់យើងអាហ្នឹងគេអត់រាប់បញ្ចូលទេដោយសារតែយើងសមាជិកយើងដាក់បាន5អញ្ចឹងអានេះជាខ្លួនយើងអត់បានរាប់បញ្ចូលទេអញ្ចឹងទាំងអស់វា6ទាំងយើងអញ្ចឹងអញ្ចឹងកន្លែងហ្នឹងមានតែប៉ុណ្្នឹងទេបើអ្នកគ្នាចង់បង្កើតវីដេអូមួយថ្ងៃឲ្យបានច្រើនប្រើវិធីទាំងអស់ហ្នឹងបានហើយបើសិនជាអ្នកគ្នាចុចទៅធ្វើតាមទៅមានកន្លែងណាអត់កើតឬក៏ឆ្ងល់កន្លែងណាអ្នកគ្នាអាច comment សួរខាងក្រោមវីដេអូរបស់ខ្ញុំបានហើយបើអ្នកគ្នាគិតថាវីដេអូនឹងមានប្រយោជន៍កុំភ្លេចជួយចុច like និងជួយចុច subscribe channel ខ្ញុំម្នាក់មួយបាយបាយ